តាមមូលហេតុអ្វីបានជាអ្នករយកហើយតើយើងអាចព្យាបាលវាដោយខ្លួនឯងបានដោយរបៀបណាដែរនៅពេលអ្នកអង្គុយរៀនឬអង្គុយធ្វើកាយយូរអ្នកមានអារម្មណ៍ថាចុកកម្ដងម្កាលមែនទេជួនកាលបន្ទាប់ពីហាត់កីឡាឬរត់អ្នកស្រាប់តែរយកដែរតើអ្នកដឹងថាសកម្មភាពអ្វីខ្លះដែលអាចនាំឲ្យអ្នករយកជាប្រចាំកោររបស់យើងកាត់ឡើងដោយឆ្អឹងកងខ្នងលាតសន្ធឹងពីលលាក្បាលទៅដងខ្លួនផ្នែកខាងលើរបស់យើងឆ្អឹងសរសៃចងនិងសាច់ដុំកត្រក្បាលរបស់យើងនឹងអនុញ្ញាតឲ្យក្បាលមានចលនារាល់បញ្ហាមិនប្រក្រតីការរលាកឬការរងរបួសអាចបណ្ដាលឲ្យយើងរយកឡើងមកដែរជាទូទៅមនុស្សភាគច្រើនជួបប្រទះការរយកម្ដងម្កាលក្នុងករណីជាច្រើនការរយករបស់យើងអាចបណ្ដាលមកពីទម្លាប់មួយចំនួនដូចជាទី1យើងមានអកប្បកិរិយាមិនល្អក្នុងការឈរឬអង្គុយដូចជាអង្គុយមិនត្រង់ខ្លួនអង្គុយអោនអោនជាដើមទី2យើងធ្វើការមើលកុំព្យូទ័ររយៈពេលយូរដោយមិនធ្វើចលនាដូចជាការក្រោកឈរឬការដើរជាដើមទី3នៅពេលយើងកេងទីតាំងករបស់យើងមិនសមរម្យជាហេតុបណ្ដាលឲ្យយើងរយកទី4យើងរយកដោយសារតែយើងឧស្សាហ៍ងើយកពេលអង្គុយឬពេលឈរឬពេលហាត់ប្រាណជាដើមទី5ការរយកដែលបណ្ដាលមកពីការរងរបួសពីការដួលការលេងកីឡាឬការវាយត្រូវក្បាលទី6ជួនកាលការរយកក៏អាចជាអាការៈនៃអ្នកកាត់ជំងឺបេះដូងផងដែរបើសិនជាអ្នកមានរោគសញ្ញាដូចជាថប់ដង្ហើមបែកញើសជាក្បាលចង្អួតក្អួតនិងចុកនៅត្រង់ដៃនិងស្គាមទាំងនេះគឺជាហេតុផលមួយចំនួនដែលនាំឲ្យយើងចុកកចុះចំណាយឯរបៀបព្យាបាលដោយខ្លួនឯងវិញយើងអាចអនុវត្តវិធីព្យាបាលទាំងនេះនៅផ្ទះដូចជាទី1យើងអាចសាកល្បងស្អំទឹកកកនៅត្រង់កប្រមាណពី10ទៅ20នាទីក្នុងមួយថ្ងៃ2បន្ទាប់ពីស្អំទឹកកករួចហើយយើងគួរស្អំទឹកក្តៅម្ដងកម្ដៅអាចជួយសម្រួលសាច់ដុំនិងកាត់បន្ថយការឈឺចាប់3ធ្វើលំហាត់ប្រាណត្រង់ក4ធ្វើចលនាក្បាលតិចតិច5បើអ្នកអង្គុយយូរអ្នកគួរធ្វើចលនាជាញឹកញាប់ប្រហែល30នាទីម្ដងដោយក្រោកឈរឬដើរ6កេងដាក់កឲ្យបានត្រឹមត្រូវ7អនុវត្តការឈរឬអង្គុយឲ្យបានត្រង់ខ្លួនការរយកភាគច្រើនដែលបណ្ដាលមកពីទម្លាប់របស់យើងប្រចាំថ្ងៃអាចព្យាបាលដោយវិធីទាំងនេះបានក៏ប៉ុន្តែបើសិនជាអ្នកមានអារម្មណ៍ថាអ្នកឈឺខ្លាំងរយៈពេលយូរអ្នកគួរតែទៅពិគ្រោះយោបល់ជាមួយវេជ្ជបណ្ឌិតដើម្បីស្វែងយល់ពីមូលហេតុនិងវិធីព្យាបាលឲ្យបានត្រឹមត្រូវ។